នេះគឺជាវីដេអូបង្ហាញអំពីលក្ខណៈសម្បត្តិមួយចំនួនរបស់ smartphone realme 7 5G smartphone កម្រិតបង្គូដែលមាន internet 5G ឲ្យដំបូងគេបង្អស់របស់ realme គ្រោងនឹងដាក់លក់ជាផ្លូវការក្នុងប្រទេសកម្ពុជារបស់យើងក្នុងពេលឆាប់ៗខាងមុខនេះសូមអនុញ្ញាតគោរពជំរាបសួរប្រិមត្តទស្សនិកជនអ្នកជំនាញទាំងអស់គ្នាពិសេសបងប្អូនដែលតាមដាននិងគាំទ្រនៅព័ត៌មានបច្ចេកវិទ្យាជួបជាមួយនឹងខ្ញុំបាទវិលវ័នសាជាថ្មីទៀតហើយវីដេអូរបស់យើងថ្ងៃនេះគឺនិយាយអំពីលក្ខណៈសម្បត្តិមួយចំនួននៃ smartphone កម្រិតបង្គូចំនួនថ្មីរបស់ realme គឺជា realme 7 5G ដែលបំពាក់ជាមួយល្បឿន internet ដល់ 5G ហើយគ្រោងមកដល់ប្រទេសកម្ពុជារបស់យើងនៅពេលឆាប់ៗខាងមុខនេះមុននឹងចូលដល់វីដេអូបង្ហាញអំពី spec និងតម្លៃរបស់វាសូមបងប្អូនដែលមកថ្មីកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងនិង Like ម្នាក់មួយផងក្រុមហ៊ុនបច្ចេកវិទ្យា smartphone realme គឺជាក្រុមហ៊ុនដែលទទួលបានការចាប់អារម្មណ៍ខ្លាំងក៏ដូចជារីកដុះដាលលឿនជាងគេបំផុតនៅអាស៊ីអាគ្នេយ៍នៅឆ្នាំ2019និង2020ហើយក្នុងប្រទេសកម្ពុជារបស់យើងក៏ទទួលបានចំណាប់អារម្មណ៍ខ្លាំងដែរពីការលក់ smartphone realme នេះបើយើងឃើញថា realme កម្រិតបង្គូនៅឆ្នាំនេះគឺមាន realme 7បាទ realme 7គឺមាន3 model គឺ realme 7ធម្មតា7 pro និង 7i ហើយថ្មីៗនេះក្រុមហ៊ុន realme ក៏បានបញ្ចេញនៅ smartphone កម្រិតបង្គូដែលមានឈ្មោះថា realme 7 5gដែលវាបំពាក់ជាមួយនឹងលក្ខណៈសម្បត្តិដូចជា Realme 7ដែរប៉ុន្តែទម្រង់កាមេរ៉ាក៏ដូចជារូបរាងរចនាបថមួយចំនួនក៏ដូចជាអ៊ីនធឺណិតហ្នឹងគឺខុសគ្នាជាមួយ Realme 7ហើយចំពោះ Realme 7 5G នេះគឺវាយកលំនាំតាម Realme V5 ដែលគេផលិតលក់នៅប្រទេសឥណ្ឌានិងប្រទេសចិនហ្នឹងឯង Realme 7 5G វាមានកាមេរ៉ា 9.1 មីលីម៉ែត្រទម្ងន់194ក្រាមអេក្រង់ជាប្រភេទ IPS LCD ដែលមានទំហំ 6.5 អ៊ីងជាមួយនឹង resolution នឹង Full HD+ 20:9 ratio density អេក្រង់405 PPI density ជាមួយល្បឿនអេក្រង់ 90Hz គឺអេក្រង់របស់វានឹងគឺស្តៀងជាមួយនឹង Realme 7 ធម្មតាដែរបាទសម្រាប់អេក្រង់របស់វានឹងគឺពេញកែមល្អមែនទែនជាមួយនឹង lens ទម្លុះអេក្រង់មួយគ្រាប់នៅខាងឆ្វេងដូច Realme 7ដែរសម្រាប់អេក្រង់ខាងមុខបាទសម្រាប់ប្រព័ន្ធប្រតិបត្តិការគឺរត់នៅលើ Android 10 Realme UI 1.0 chipset ជាប្រភេទ MediaTek Dimensity 720 5G ទំហំ7 nanometer ហើយ CPU Octa-core ល្បឿន 2 GHz និង GPU ប្រភេទ Mali G57 MC3វាបំពាក់ជាមួយ RAM ទំហំ 6GB ជាមួយនឹងអង្គផ្ទុកទិន្នន័យនេះគឺ 128GB ជាប្រភេទ UFS 2.1 ចំនួនថ្មីហើយការបៀលខ្នងខាងក្រៅរបស់វានឹងគឺដូចជា Realme 7ដែរគឺជាប្រភេទ plastic ក្រៀតបាទគឺវារាងក្រើមៗហើយទូរស័ព្ទនេះគេនិយាយថាវាផលិតនឹងយករូបរាងចេញពីរចនាបថរបស់ Realme V5 ដែលផលិតលក់នៅប្រទេសឥណ្ឌាបាទសម្រាប់ថ្មគឺ 5000 មីលីអំពៀរម៉ោងជាមួយបច្ចេកវិទ្យាសារល្បឿនលឿនដល់ទៅ 30W ប៉ុន្តែប៉ុណ្ណោះទម្រង់កាមេរ៉ារបស់វាខាងក្នុងដូចជា Realme 7 Pro មិនដូចជា Realme 7ធម្មតាអត់មាន 5G នោះទេវាមានកាមេរ៉ាខាងក្រោយដល់ទៅ4គ្រាប់គឺ48 Megapixel Aperture 1.8 ជា Lens Wide 8 Megapixel ជា Ultra Wide 2 Megapixel 2គ្រាប់ទៀតមួយជា Macro មួយជា Depth Sensor ថតវីដេអូបាន 4K និង 30 frame ពីកាមេរ៉ាក្រោយហើយកាមេរ៉ាមុខជាប្រភេទ Lens ទម្លុះអេក្រង់មានទំហំ 16 Megapixel ហើយអាចថតវីដេអូបានដល់ Full HD 30 frame បើអញ្ចឹងកាមេរ៉ារបស់វាទាំងខាងមុខនិងខាងក្រោយគឺវាមិនខុសប្លែកគ្នាខ្លាំងពី Realme 7 អត់ 5G នោះទេបើវាគ្រាន់តែដូររូបរាងបន្តិចពីខាងក្នុងក៏ដូចជាកម្លាំងម៉ាស៊ីនល្មមបំពាក់ជាមួយ 5G អញ្ចឹងគឺគេដាក់លក់ក្នុងតម្លៃផ្សេងមួយទៀតបាទហើយចំណែកទម្រង់កាមេរ៉ាខាងក្រោយគឺមានទំហំដូចជា Realme 7 ធម្មតាដែរប៉ុន្តែវាបដូរទម្រង់កាមេរ៉ាស្រដៀងជាមួយនឹង Realme 7 Pro បាទអញ្ចឹងគឺវាខុសប្លែកពី Realme 7ធម្មតាបន្តិចសម្រាប់ទម្រង់កាមេរ៉ាប៉ុន្តែទំហំគឺនៅដដែលនោះទេហើយខ្នងរបស់វានឹងគឺជាប្រភេទ plastic ក្រៀតដេញពណ៌បានភ្លឺចែងចាំងល្អដែរសម្រាប់ការប្រើប្រាស់របស់យើងបាទហើយការសាកថ្ម wireless charge គឺអត់មានទេអាចក្រោះការពារទឹកក៏អត់មានដែរប៉ុន្តែវាបំពាក់ជាមួយរន្ធដោតកាស 3.5 មីលីម៉ែត្របាទអញ្ចឹងគឺវាល្អគួរសមដែរសម្រាប់ smartphone Realme 7 5G នេះបាទជួបបានល្បឿន internet 5G ដំបូងគេបង្អស់សម្រាប់ smartphone កម្រិតបង្គូរបស់ Realme ដែលមានតម្លៃល្បាក់ $300ហើយវានឹងចូលមកក្នុងប្រទេសកម្ពុជារបស់យើងក្នុងពេលឆាប់ៗនេះហើយបងប្អូនដែលស្រឡាញ់ brand smartphone Realme បងប្អូននឹងបានប្រើ smartphone ដែលមានល្បឿន internet 5G មុនគេបង្អស់របស់ Realme ហើយបាទសម្រាប់ smartphone នេះគឺវាចេញថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2020នេះឯងបាទគឺវាចេញជាផ្លូវការហើយក្រុមហ៊ុននៅក្នុងប្រទេសរបស់យើងក៏គេនឹងធ្វើការ pre-order ឲ្យបងប្អូនសម្រាប់អ្នកដែលគាត់កំងដែរ
បាទសម្រាប់ smartphone របស់ Huawei យើងឃើញមាន Huawei Nova 7 SE ហើយដែលមាន 5G ដាក់លក់ជាផ្លូវការក្នុងប្រទេសរបស់យើងបាទប៉ុន្តែល្បឿន 5G គឺវាមិនទាន់ទលំទលាយនោះទេមានតែក្រុមហ៊ុនសិលខាទើប support មិនសិលមិញក៏ដូចជាក្រុមហ៊ុន Smart គឺមានហើយប៉ុន្តែ smartphone គឺមិនទាន់មាននោះទេបាទហើយសម្រាប់វត្តមានរបស់ smartphone នេះប្រហែលជាល្បាក់ខែ12ឯងគឺបានមកដល់ប្រទេសយើងជាផ្លូវការហើយហើយបងប្អូនអ្នកចង់ជាវអាចធ្វើការរងចាំជាវនៅក្រុមហ៊ុន realme បានក៏ដូចជា pre order អញ្ចឹងណាបាទយើងទទួលបានកាដូច្រើនច្រើនពី realme បាទសម្រាប់តម្លៃរបស់វានឹងគឺប្រហែលជាជាង300ដុល្លារបាទគឺក្រោម400ដុល្លារទេសម្រាប់ smartphone បង្គូប៉ុណ្ណេះបាទយើងបានល្បឿន internet 5G ប្រើមុនគេមុនឯងហើយបាទសម្រាប់ smartphone ប៉ុណ្ណេះហើយ iPhone 12 Pro Max ក៏យើងមិនទាន់អាចសង្ឃឹមថាមាន 5G ប្រើពេញលេញដែរក្នុងប្រទេសរបស់យើងបាទអាចមានត្រឹមតែទីក្រុងភ្នំពេញក៏ដូចជាតំបន់ដែលមានសេវាខ្ពស់ខ្ពស់ហើយសម្រាប់តាមជនបទចុងកាត់មាត់ញោកដូចជាខ្ញុំនៅអញ្ចេះគឺវាប្រហែលជាមិនសូវជាមាន 5G នោះទេបាទវីដេអូរបស់យើងក៏សូមធ្វើការបញ្ចប់ត្រឹមហ្នឹងជួយបាទសូមគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ